មិនចង់ឲ្យពេជ្រសម្បត្តិសងសឹកណាស់តែឥឡូវលោកគ្រូពេជ្រសុផាន់ប្រាយចិត្តអត់ចង់ឲ្យសម្បត្តិជุปតំគិតិវិញដសារហេតុផលដល់ធំមួយនេះនៅស ਾਲ ត្រឹមតបីថ្ងៃទៀតបំណប់ពលគឺថ្ងៃសៅរ៍ទី12ឆាប់ឆាប់នេះក្របីប្រៃពេជ្រសម្បត្តិនឹងត្រូវជួបគ្នាជាមួយអ្នកបដាលរបស់ថៃតំគិតិជាលេខទី2នៅសង្វិនតូតូក ប៉ុន្តែញាក់មកមើលលោកគ្រូពេជ្រសុផាន់វិញលោកស្រាប់តែសារភាពថាបច្ចុប្បន្ននេះលោកគឺមិនចង់ឲ្យសម្បត្តិជប់ទុំកិត្តិម្ដងទៀតនោះទេបន្ទាប់ពីលោកបានទេសនាការប្រកួតរបស់អ្នកប្រដាល់ថៃនោះនេះនៅកម្ពុជាពីប្រកួតកន្លងមក រំលឹកផងដែរថាកាលពីខែវិច្ឆិកាឆ្នាំ2023កន្លងទៅនេះសម្បត្តិធ្លាប់ប្រាយច័យក្រំធ្វើដៃទុំគិតិម្ដងហើយនៅលើទឹកដីអូស្ត្រាលីគណៈដឹកគាត់បានបញ្ចប់ការប្រកួតនោះភ្លាមមានអ្នកគមត្រួតចិញ្ច្រានបានទៅទូជចងឲ្យសម្បត្តិជួបអ្នកប្រដាល់ថៃនោះម្ដងទៀតដើម្បីឲ្យដាច់ស្រេចនិងសម្បត្តិស្ដារមុខមាត់របស់ខ្លួនឡើងវិញដោយលោកគ្រូពេជ្រសុផាន់ដែលជាគ្រូបង្ហាត់ផ្ទាល់របស់អ្នកប្រដាល់រหัสសនៀមក្របីប្រៃមុខតាន់លោកបានសារភាពត្រង់ត្រង់ថា មានលោកពិតចង់ឲ្យសម្បត្តិសង្ស្ឹកជាមួយទុំកេតិខាងនេះប៉ុន្តែឥឡូវនេះលោកបានប្រែចិត្តមិនចង់ឲ្យកូនសិស្សរបស់លោកជួបកីឡាករថៃរូបនេះវិញដោយសារតែបន្ទាប់ពីលោកបានមើលការប្រកួតរបស់កូននៅកម្ពុជាពីប្រកួតកន្លងមកលោកមានអារម្មណ៍ថាតឹងត្រូងព្រោះកូនសិស្សរបស់លោកជាប្រភេទកីឡាករអវុធធ្ងន់ដែលបុកចំណែកទុំកេតិគាត់ជាប្រភេទកីឡាករក្បាច់ដើរថយទោះបីជាយ៉ាងណាក៏ដោយក៏បានចេញសេចក្តីប្រកាសជាផ្លូវការដល់ឲ្យសម្បត្តិនឹងត្រូវជួបទុំកេតិវិលលក្ខណៈកងចេញរៀមនៅថ្ងៃ ខែតុលាខាងមុខនេះចាបងប្អូនទាំងអស់គ្នាហ្នឹងឯងរឿងរ៉ាវបែបប៉ុណ្្នំជាមួយនឹងចាស់ឯពេចសម្បត្តិបានជួបជាមួយនឹងតុងគិតិដោយមហាជនគាត់តែងតែសំណូមពរយូរហើយបងប្អូនតាំងពីចុងឆ្នាំ2023មកចាស់គឺសំណូមពរឲ្យពេចសម្បត្តិជួបជាមួយនឹងតុងគិតិដើម្បីស្ដារមុខមាត់ក្នុងគេឈ្មោះឡើងវិញបន្ទាប់ពីធ្លាប់រងប្រជាជនក្រោមធ្វេដេចតុងគិតិនៅចាស់លើទឹកដីអូស្ត្រាលីចាប៉ុន្តែកាលហ្នឹងគឺចាញ់ដោយសារបន្ទុកនោះទេហើយបន្ទាប់ពី ចាស់អរមានការសំណុំពោជាច្រើនឥឡូវនេះចាស់ថ្ងៃសៅហ្នឹងគឺពេជ្រសម្បត្តិនឹងត្រូវជួបជាមួយទុំគិតិចាស់ប៉ុន្តែលោកគ្រូពេជ្រសុផាន់បែរជាផ្លាស់ប្ដូរគណនិតមិនចង់ឲ្យកូនសិស្សរបស់គាត់ជួបទុំគិតិវិញដោយសារតែចាស់កីឡាករថៃភៀចជិនបងប្អូនជម្រាបមើលគឺជាប្រភេទកីឡាករបើសិនជាប៉ះគេបុកណាគឺកីឡាករហ្នឹងគឺភៀចជិនគឺថយចាស់នៅពេលដែលថយខាងពេជ្រគឺយើងពិបាកវាយគាត់ហ่ะចាស់ នឹងឯងបងប្អូនទាំងអស់គ្នាបន្តយ៉ាងណាក៏ការគប់កូនគឺគ្រៀបចំរួចហើយអញ្ចឹងពេជ្រសម្បត្តិគឺនៅតែត្រូវជួបទុំគតិដដ ael បើទោះបីជាពេញចិត្តឬមិនពេញចិត្តក៏ដោយពួកយើងទទួលការប្រកួតគេហើយចា៎ណាក៏ជូនពោឲ្យពេជ្រសម្បត្តិចាស់អាចធ្វើឲ្យបានល្អនៅក្នុងការប្រកួតមួយនេះពីព្រោះថាចា៎ការប្រកួតមុនបានបាត់បង់ខ្សែក្រវាត់ម្ដងហើយចា៎អញ្ចឹងចា៎បើសិនជាចាញ់ចប់គ្នាពីប្រកួតប្រកួតជារឿងធ្លាក់ដៃហើយចា៎អញ្ចឹងសង្ឃឹមថាសម្បត្តិធ្វើឲ្យបានល្អចា៎ក្នុងការ